អ្នកលោកមាសនៅផ្សារលើម្នាក់ស្លាប់ដោយសារបដាកាត់តែតឹងផ្លូវមួយបាក់សង្កត់ពីលើ រម្នាក់ដែលត្រូវបានគេស្គាល់ថាជាអាជីវករលក់មៀសនៅក្នុងសាខាលើខេត្តសៀមរាបត្រូវបានផ្ទៀងបាដាកាត់តឹងផ្លូវមួយធ្លាក់បាក់សង្កត់ពីលើដោយសារខ្យល់កន្ត្រាក់គណៈកំពុងធ្វើដំណើរដោយម៉ូតូហេតុការណ៍នេះបានកើតឡើងត្រង់ចំណុចស្តុកសន្តាគមន៍ Smiling ផ្លូវជាតិលេខ6កែងផ្លូវ60ម៉ែត្រក្នុងក្រុងសៀមរាបនៅល្ងាចថ្ងៃទី28ខែមីនាឆ្នាំ2023ថ្លែងប្រាប់តាមទូរស័ព្ទនាយប្រឹកថ្ងៃទី30ខែមីនា ស្នងការនគរបាលខេត្តសៀមរាបលោកឧត្តមសេនីយ៍ត្រីតេងច័ណ័តបានបញ្ជាក់ថាក្នុងអពត្តវហេតុនេះមានជនរងគ្រោះចំនួន2នាក់ព្រមៗនោះជនរងគ្រោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យខេត្តប៉ុន្តែគួរឲ្យសោកស្ដាយមានម្នាក់បានទទួលមរណភាពបន្ទាប់ពីទៅដល់មន្ទីរពេទ្យត្រឹមប្រមាណ20នាទីប៉ុណ្ណោះនឹងអ្នករបួសម្នាក់ទៀតរបួសធ្ងន់ដែលកំពុងតែទទួលការព្យាបាលយ៉ាងណាមិញលោកឧត្តមសេនីយ៍ត្រីតេងច័ណ័តបានបញ្ជាក់បន្ថែមថាស្ថាប័ន លទ្ធភាពនៅខេត្តសៀមរាបត្រូវបានចារាចរឡើងវិញជាធម្មតាហើយព្រោះបន្ទាប់ពីមានខ្យល់កន្ត្រាក់មកក្រុមការងារជាមួយស្នងការដ្ឋានកងរាជអាវុធហត្ថបានអន្តរាគមព្រមទាំងសាលាខេត្តបានជួយកាត់និងលើកយកបដានិងចិញ្ចទៅអស់ហើយចឹងចារាចរនៅក្រុងសៀមរាបធម្មតាវិញហើយដោយឡែកអាការសធិធនេះព្រឹកនេះដូចជាមិនអីទេสรุปជាមួយគ្នានោះតាមរយៈបណ្ដាលសង្គម Facebook @ ទាស័យហាអភិបាលខេត្តសៀមរាបបានរំលឹកនៅសារំលឹកຕົកយ៉ាងដូចនេះថាខ្ញុំសូមចូលរួមសោកស្ដាយជាមួយបងប្អូនប្រជាពលរដ្ឋចំពោះការខូចខាតនិងរំលឹកຕົកជាមួយក្រុមកុសាសបបងប្រុស ផេងចន្ទធូអាយុ44ឆ្នាំបានបាត់ទទួលមរណភាពក្នុងគ្រោះឧបទ្ទវហេតុភ្លៀងលាយខ្យល់កន្ត្រាក់ក្នុងក្រុងសៀមរាបគូបញ្ជាក់ផងដែរថាទីតាំងຕົកតៃនានានិងវេតការនៅម្ដុំស្ពានរីចដំណាក់ខេត្តត្រូវបានរងការខូចខាតយ៉ាងដំណំដោយសារខ្យល់កន្ត្រាក់នេះ